អាស៊ានបាននឹងកំពុងរៀបចំខ្លួនជាមហាអំណាចសេដ្ឋកិច្ចថ្មីរបស់ពិភពលោកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានកំពុងបង្ហាញពីទំនុកចិត្តរបស់ខ្លួនក្នុងការក្លាយជាមហាអំណាចសេដ្ឋកិច្ចថ្មីរបស់ពិភពលោកការបង្ហាញទំនុកចិត្តនេះត្រូវបានឆ្លុះបញ្ចាំងនៅក្នុងកិច្ចប្រជុំកំពូលដែលបានធ្វើឡើងចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែឧសភាកន្លងទៅនៅទីក្រុងឡាជាន់បាចូប្រទេសឥណ្ឌូនេស៊ីកិច្ចប្រជុំកំពូលអាស៊ានលើកទី42ត្រូវបានរៀបចំឡើងដោយឥណ្ឌូនេស៊ីជាប្រធានអាស៊ាននៃកិច្ចប្រជុំលើកនេះប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូបាននិយាយកាលពីថ្ងៃទី10ខែឧសភាថាយើងមានទ្រព្យសម្បត្តិដ៏រឹងមាំដែលជាចំណុចកណ្ដាលនៃកំណើនសេដ្ឋកិច្ចដែលលូតលាស់លើពីកំណើនសេដ្ឋកិច្ចសកលជាមធ្យមប្រាក់ចំណូលប្រជាសាស្ត្រនិងស្ថិរភាពក្នុងតំបន់នាយករដ្ឋមន្ត្រីវៀតណាមលោកផាមីងឈីបានថ្លែងសន្ទរកថាដែលបានដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានវៀតណាមបានលើកឡើងពីកត្តាស្នូលចំនួន3ចំពោះលក្ខណៈរបស់អាស៊ានគឺគុណតម្លៃភាពរឹងមាំនិងកេរ្តិ៍ឈ្មោះដែលបានជួយអាស៊ានក្នុងការថែរក្សាបាននូវឯករាជ្យភាពនិងភាពជឿជាក់លើខ្លួនឯងជាយុទ្ធសាស្ត្រប្រែក្លាយទៅជាចំណុចកណ្ដាលនៃការលូតលាស់និងសម្របខ្លួនបានល្អជាជាងការប៉ះពាល់ទៅខាងក្រៅទន្ទឹមនឹងនេះសម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងនៅក្នុងកិច្ចប្រជុំអាស៊ានផងដែរថាអាស៊ានគួរតែបង្កើនកិច្ចសហប្រតិបត្តិការបន្ថែមទៀតដើម្បីពង្រឹងទំនាក់ទំនងពាណិជ្ជកម្មនិងធ្វើឲ្យសេដ្ឋកិច្ចកាន់តែរឹងមាំក្រោយជំងឺរាតត្បាតនៅក្នុងរបាយការណ៍កាលពីខែមេសាធនាគារអភិវឌ្ឍអាស៊ីបានព្យាករណ៍ថាសេដ្ឋកិច្ចក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនឹងកើនឡើង4កដសញ្ញា 8% នៅឆ្នាំនេះនិងឆ្នាំក្រោយដោយកើនឡើងពី4កដសញ្ញា 2% កាលពីឆ្នាំ2022ដោយសារតែកំណើននៅក្នុងតំបន់អាស៊ាននៅតែមានភាពធន់គូបញ្ជាក់ផងដែរថាកិច្ចព្រមព្រៀងស្តីពីការអភិវឌ្ឍប្រព័ន្ធអេកូឡូស៊ីក្នុងតំបន់ត្រូវបានផ្ដល់សច្ចាប័នក្នុងអំឡុងពេលកិច្ចប្រជុំកំពូលអាស៊ានលើកទី42ដើម្បីកសាងអាស៊ានទៅជាមជ្ឈមណ្ឌលផលិតកម្មសកលសម្រាប់ឧស្សាហកម្មនិងការអភិវឌ្ឍប្រព័ន្ធអេកូឡូស៊ីទន្ទឹមនឹងនេះអាស៊ានបានកំណត់គោលដៅនៅក្នុងការបង្កើតសមាមាត្រនៃធម្មពលកកើតឡើងវិញនៅក្នុងលបាយធម្មពលរបស់ខ្លួនដល់ 23% នៅឆ្នាំ2025សម្រាប់ការបំភីកាបូនទាបនាពេលអនាគត